ទី1ព្រះពុទ្ធរូបអង្គុយត្រង់ ចុះយកអង្គុយត្រង់ហើយ មួយអង្គុយត្រង់ ទី2ព្រះនេតមើលទៀប យើងបើកចេះតែព្រះអង្គមើលទៀប យកមើលតាមអាត្មាប្រាប់ណា មួយអង្គុយត្រង់ 2ព្រះនេតមើលទៀប 3ទៅជែកវែង ទី4ព្រះកេសាស្រួចស្រួច ឬហៅថាក្បាលស្រួច និយាយងាយៗ ខាងក្រោមមានប្រកាឈូកនេះ ឲ្យសង្កេតមួយចេះ ទី1ព្រះបតិមាមើលទៀប ព្រះនេតព្រះអង្គមើលមកទៀប ទីហោថាមនុស្សយើងគ្រប់គ្នាកើតមកល្អទាំងអស់ ដួងចិត្តប្រផាត់សន តែកិលេសនេះឯងវាចូលមកធ្វើឲ្យយើងកើតជាសាច់ក្តីលោក។ ព្រះនេតមើលទៀប អង្គឃ្លីមៀនងទៅសម្លាប់ម្នាយ មានរាហ៊ានចូលចិត្តដិត តែព្រះពុទ្ធអង្គថាអង្គឃ្លីមៀនេះឯងនេះល្អមួយនោះឯង បានទៅត្រាស់បានធរព្រះជាអរហន្ត។ ដូចចុះយើងមានភ្នែកនេះពីរ មើលអ្នកណាកុំមើលអាក្រក់ ឲ្យមើលល្អមើលស្អាតទុកសិន។ ដូចចុះព្រះពុទ្ធអង្គមានមេត្តា ឃើញអ្នកណាចូលមកថ្វាយបង្គំគ្រប់វណ្ណៈ ព្រាមសូតចន្ទធដល់អ្នកអាក្រក់បណ្ណា ព្រះពុទ្ធអង្គត្រាស់ធរទេសធរឲ្យស្ដាប់ មិនរើតែនេះតកូលស្ដេច នេះតកូលព្រាមអត់ទេ ព្រះពុទ្ធអង្គទេសឲ្យស្ដាប់បានទាំងអស់។ នេះហៅថាភ្នែកមើលទៀប ដួងចិត្តបរិសុទ្ធ។ តិចតិចវែង គឺយើងស្ដាប់រឿងអុយក៏ខ្វៃខ្វៃទៅជើ ឲ្យចេះត្រៃត្រងមើលសិន បើមិនចុះយោមធ្លាប់ឃើញអាប្រអប់គេដាក់លុយសាយ អាប្រអប់ប៉ុណ្ណេះគេទុកដាក់លុយកើតជារូបសាយ យោមឃើញធ្លាប់ឃើញអត់? យោមរូបសាយនោះមានតិចពីរ តែតិចមួយឡើងទៅលើ ជាមួយចុះមកក្រោម នោះគេថាស្ដាប់មកតិចទុកមកតិច។ ទីហោដោយលោកយាយនេះ ទីហោថាយាយនេះមានកូន5 កូន5នេះស្លាញ់កូនទាំង5 តែយាយនេះស្លាញ់កូនតែមួយជាងគេ ស្លាញ់ដូចនេះណា កូនទាំង5 តែស្លាញ់កូនមួយខ្លាំងប្រកែជាងគេអស់ អា4នាក់នោះយាយអើយខកអស់ តែដែលកូនដែលលោកយាយស្លាញ់នេះ យាយអើយត្រូវទាំងអស់ លក់ដីទៅមកគេឲ្យលុយច្រើនណា ដល់ឡា4នាក់មកថាម៉ាកគុំទាំងលក់ តម្លៃដីនេះថ្លៃណាស់ទៀត តែ3 4ឆ្នាំគេមានរោងចក្រ គេមានក្រុមហ៊ុនមួយជិតនេះបានតម្លៃ ហែហែនេះអុយទេ ហែនោះហែកុំនឹកហែនេះអុយទេ ព្រោះអុយក៏ស្លាញ់កូនមួយនោះខ្លាំងហើយ យាយអុយត្រូវទៅមកដល់ក៏លក់ដីភឹងបាន1លានដុល្លារ ដី20ហិកតាណា ឃើញឃើញឃើញនេះ1លានដុល្លារ ឆ្លងកាត់ទៅ5ឆ្នាំ គេមករੂទិញដី20ដុល្លារ គេឲ្យ5លានដុល្លារ ឮតែបាន5លានដុល្លារ គិតខុសទៅហើយ គិតទៅសំដីអាបូននោះទៀត នេះអាប្រាប់អញ អញនៅចាំតន្តែអាមើលអញបាន5លានដុល្លារ ព្រោះអីព្រោះអាមួយនោះមកចាក់រូបគិតទៀត។ ដោយចោស្ដាប់តិចមកខាងឲ្យនៅមកខាងនេះ គេឲ្យតិចមកទាំងពីរនេះយាយ។ តមកទៀតមិនព្រះកេតព្រះអង្គមិនក៏ស្រួច ព្រះអង្គមនុស្សដូចតែយើង ដែលគេធ្វើស្រួចនោះ ទីហោគឺបញ្ញា បញ្ញាថាម៉ោង4ជិតភ្លឹមជិតភ្លឺនេះ ថ្ងៃនេះទៅទីហិណាអយនីណាមានសទ្ធានីណាបានសូដាបាននីណាបានសូដាបតិមគ្គសូដាបតិផលសកិថាខាមិមគ្គសកថាមិផលអនាខាមិមគ្គអនាខាមិផលដល់ព្រះអរហន្តបញ្ញាយើងយាយតារហូតដល់អាត្មាផងណាមានថាតាយាយតាអាត្មាផងណាយើងមិនទាន់បានធបានអាអុយក៏មានបញ្ញាធ្វើស៊ីរួស៊ីមានបញ្ញាកសាងវត្តអារាមតែងទួយស្រួយស្ដើងទៅយើងមិនទាន់មានមហាបរមីចាស់ប្រកែខ្លាំងបានស្ដាប់ធម៌មួយម៉ាត់ហើយបានធម៌បានព្រះអរហន្តក្នុងទីអត់ទេផងយើងពុទ្ធជនធម្មតាមានអត់យាយយើងនេះមានកាយយ៉ាបនៅតែស្អុយខ្លួននៅតែមានក្លិនខ្លួនបើគេនេះមានបនបរមីគេមិនបាក់មុជទឹកមិនបាក់ងូតទឹកអុយក្លិនខ្លួនគេក្អូបរហូតព្រោះកាយគេស្អាតកាយគេល្អិតផងយើងកាយយ៉ាបនៅតែមានកិលេសនៅតែស្អុយខ្លួនមិនបានមួយទឹកថ្ងៃលើកដៃចេះហំពុលខ្លួនឯងលើកតដៃចេះ